ោងតាមសេចក្តីណែនាំការពង្រឹងវិធានការការប្រយុទ្ធនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺ COVID-19 នៅតាមរោងចក្រសហគ្រាសរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលចេញផ្សាយនៅព្រឹកថ្ងៃទី18ខែសីហាឆ្នាំ2021នេះបានចេញវិធានការចំពោះរោងចក្រសហគ្រាសជាពិសេសផ្នែកវិធានភ័ណ្ឌនៅវិធានការសំខាន់សំខាន់មួយចំនួនក្នុងការទប់ស្កាត់ការរីករាលដាលទ្រង់ទ្រាយធំនៃជំងឺ COVID-19 បម្លែងថ្មី Delta នេះគឺជាម៉ាកកណាត់ថ្មីរបស់សបាយអ្នកទាំងអស់គ្នាអាច order បាននៅលើ app ញ៉ាំ24ឬក៏ចុច link ខាងក្រោមវីដេអូនេះវិធានការសំខាន់សំខាន់ដែលណែនាំឲ្យម្ចាស់ឬនាយករោងចក្រសហគ្រាសត្រូវអនុវត្តទាំងនោះរួមមាន1ធ្វើតេស្តរហ័សរោគមេរោគ COVID-19 ដល់កម្មករនិយោជកទាំងអស់យ៉ាងតិច2ដងមុនថ្ងៃ10កញ្ញាឆ្នាំ2021 2បញ្ជាទិញឧបករណ៍តេស្តរហ័សរោគអង់ទីសែន COVID-19 ក្នុងតម្លៃដើមតាមក្រសួងប្រៃសណីឬប្រភពស្របច្បាប់3ករណីរកឃើញកម្មករនិយោជកណាមានវិជ្ជមានតាមតេស្តរហ័សឬអាការៈសង្ស័យត្រូវរាយការណ៍ទៅកាន់ក្រសួងសុខាភិបាលតាមរយៈលេខ115 4ត្រូវបន្តណែនាំដល់កម្មករនិយោជកឲ្យបន្តអនុវត្តវិធានការអនាម័យសុវត្ថិភាពពាក់ម៉ាស់ scan QR code វាស់កម្ដៅជាប្រចាំនិងអនុវត្តវិធានការ3+3ការពារ5ក្រោយថ្ងៃទី10កញ្ញាឆ្នាំ2021ត្រូវបន្តអនុវត្តធ្វើតេស្តជាប្រចាំលើមុខសញ្ញាកម្មករនិយោជកដែលបានឯកភាពគ្នាក្នុងកិច្ចប្រជុំគណៈកម្មការប្រឹក្សាការងារកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2021កន្លងទៅក្រសួងការងារសង្ឃឹមថាម្ចាស់ឬនាយករោងចក្រសហគ្រាសទាំងអស់នឹងអនុវត្តតាមសេចក្តីណែនាំខាងលើឲ្យបានត្រឹមត្រូវនិងមានប្រសិទ្ធភាពខ្ពស់គិតត្រឹមថ្ងៃទី17ខែសីហាម្សិលមិញកម្ពុជារកឃើញករណីឆ្លងវីរុស COVID-19 មាន 85,190 ករណីករណីឆ្លងថ្មីមាន 593 នាក់ជាសះស្បើយ 748 នាក់និងស្លាប់12នាក់គណៈអ្នកបានចាក់វ៉ាក់សាំងសរុបបានជាង 7,400,000 នាក់ស្មើនឹង 85.23% នៃប្រជាជនកូដៅសរុប 10,000,000 នាក់និងកុមារយុវវ័យ12ឆ្នាំដល់18ឆ្នាំបានជាង 630,000 នាក់ស្មើនឹង 32.25% នៃក្រុមកូដៅសរុបជិត 2,000,000 នាក់